បង្កេតឡើងមកកັນលីក4វិញបន្ទាប់ពីខកខានបា5សប្តាហ៍ហើយ ASI រង្កោសែនជ័យក៏ធ្លាក់ទៅលេខ5បាទជំរាបសួរបងប្អូនអ្នកស្នេហាវិស័យក្លាបាល់ទាត់វិស័យលីកកម្ពុជា Cambodian Premier League បាទយើងឃើញថាលទ្ធផលកាលពីតាំងពីថ្ងៃសុកមកបាទកង Europe Cameroon ស្មើនឹង1ដល់1ហើយអង្គរ Tiger ប៉ះជាមួយនឹងវិសាខាវិសាខាឈ្នះ4-3មិនតែការប្រកួតនេះ គឺជាការប្រគួតអត់តេទៀងមួយ30នៅវគ្គទី1ប៉ុន្តែចូលវគ្គទី2វៃបកបាន2គ្រាប់វិញ2គ្រាប់វិញវិសាខាដាក់4ទល់នឹង2ដោយបាទជូណាតាបាសតុសហើយបន្តមកទៀតគ្រាប់ចុងក្រោយសេររស័កគ្រាប់គ្រាប់ទី3ការប្រគួតពិតជាតេទៀងហើយនិយាយរួមឱកាសក៏ច្រើនលើសលប់ដែរសម្រាប់ក្រុមអង្គរไทเกอร์ តែมันអាចវិយបកឲ្យស្មើតាមវិសាខាបានទេបាទវិសាខាអាចឈ្នះបើ4ដល់3បាទក្នុងនោះអ வை ដែលគួរចាប់អារម្មណ៍បាទផ្សេងផ្សេងទៀតដូចជាប្រកាន់រីស្វ័យរៀងឲ្យនៅចូលកពូតារាងតដាលទេបាទដោយមាន43បន្ទុកក្នុងការប្រកួត17លើកកន្លងទៅ នឹងវិញក្រោនឈ្នះ private ថ្ងៃនេះ3-0ក៏ទៅនៅលេខ2ដដែលវិសាខាទៅនៅលេខ3ដដែលប៉ុន្តែអ្វីដែលប្រែប្រួលគឺបឹងកេតបន្តពី robot ឲ្យ isi មកគ្រប់គ្រងចំនួន5សប្តាហ៍តាំងពីសប្តាហ៍ទី11មករហូតដល់សប្តាហ៍ទី16សប្តាហ៍ទី17ទៅបឹងកេតអាចដណ្ដើមពី isi បានការដណ្ដើមនេះគឺដណ្ដើមគឺ យកឆ្នាំ ASI លទ្ធផល4ទង1ណា4ទង1ហើយលទ្ធផល4ទង1នេះបងនិយាយជើងទី1គិតថាបង្កេតអាយសងសឹកបានវិញជើងទី1ជុំទី1នោះគឺ ASI បានយកឆ្នាំបង្កេត2ទល់នឹង1បាទអញ្ចឹងថ្ងៃនេះយើងឃើញចលករដូចចូលមានចន្ទថាចន្ទិកាចន្ទវតនការសតេសអាចរកក្របបាល់បានរបស់ខ្លួនឡើងវិញ បាទបងប្អូនហើយក្រុមផ្សេងផ្សេងទៀតបាទកងយោធពលខេមរភូមិន្ទក្នុងការដឹកនាំរបស់លោកភីសវត្រាឆ្នាំ2024នេះឃើញថាឈ្នះវិសាខា2 1ហើយបន្តទៅទៀតបាទស្មើបាទស្មើនឹង Naga World 1 3 1អញ្ចឹង2024កងយោធពលខេមរភូមិន្ទក៏បន្តដំណើកយើងល្អដែរ ហើយបច្ចុប្បន្នកម្ពុជាឋិតចំណាត់ថ្នាក់លេខ6បាទឋានថ្នាក់លេខ6ហ្នឹងមាន21ពិន្ទុបើប្រៀបធៀបជាមួយនឹងលេខ5ជាមួយនឹងអឺលេខ4គឺចាញ់តេះ3ពិន្ទុទេហើយបង្កេតឈ្នះអេសអាយនេះដោយសារតែ good different បង្កេតគឺចាញ់រហូតដល់11គ្រាប់ឯនោះសម្រាប់ Nagavel មាន16ពិន្ទុតែនៅលេខ8ប្រៃវែងលេខ7 18ពិន្ទុចឹងលេខ7លេខ8លេខ9នេះគឺ យើងប៉ដេងប៉ដេងគ្នាដែរតែមិនឆ្ងាយគ្នាប៉ុន្មានទេក៏ Tiger មាន14ពិន្ទុដែរតាចឹងតា Naga World ផ្លាត់តែចាញ់អីទីងក៏ Tiger ឈ្នះអីឡើងវាដាច់ Naga World ទៅចឹងដែរហ្នឹងបាទហើយករីវង្សសុកសិនចៃមកយ៉ាក់ជុំក្រោយនេះក៏ឡើងឡើងដែរហើយមានក ලා ករចំនួនថ្មីចូលមកចឹងមិនអាចមើលស្រាប់បានទេការប្រគំត្បៃក្រុមក្រោមក្រោមក៏ដែរអរគុណចំពោះការតាមដានវីដេអូនេះយើងជួបគ្នាវិញ